កាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2019ឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនៅធម្មពលបានជួបសំណេះសំណាលជាមួយក្រុមប្រឹក្សាឃុំស្រុកនិងនគរបាលប៉ុស្តិ៍រដ្ឋបាលទាំង10ឃុំក្នុងស្រុកក្រកដើម្បីបង្កើនភាពស្និទ្ធស្នាលនិងក្តាប់ព័ត៌មានមួយចំនួនអំពីស្ថានភាពជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានក្រុមប្រឹក្សាឃុំនិងនគរបាលប៉ុស្តិ៍រដ្ឋបាលបានលើកឡើងអំពីការបម្រើសេវាសាធារណៈសតិអារម្មណ៍និងក្តីកង្វល់របស់ប្រជាពលរដ្ឋមួយចំនួនដូចជាបញ្ហាគ្រឿងញៀនបានវាយលុកនៅគ្រប់ឃុំសិស្សកម្មកររោងចក្រនិងកម្មករក្រុមហ៊ុនមួយចំនួនសុទ្ធតែប្រើប្រាស់ថ្នាំញៀនដើម្បីបញ្ចេញពលកម្មនគរបាលប៉ុស្តិ៍រដ្ឋបាលមានកម្លាំងតិចពេលមានហេតុការណ៍កើតឡើងម្ដងមិនអាចទ្រលសភាពការបានម្យ៉ាងវិញទៀតនគរបាលប៉ុស្តិ៍ខ្លះផ្ទះនៅស្រុកផ្សេងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យមិនបាននៅប្រចាំការនោះទេដូច្នេះសំណូមពរដល់ថ្នាក់លើមេតាដាក់មន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលធ្វើយ៉ាងណាអ្នកដែលមានផ្ទះនៅក្នុងឃុំនោះស្រាប់ដើម្បីកុំឲ្យពិបាកឡើងចុះឯកឧត្តមសុយសែមបានថ្លែងកោតសរសើរចំពោះក្រុមប្រឹក្សាឃុំនិងនគរបាលប៉ុស្តិ៍រដ្ឋបាលទាំងអស់ដែលបានខិតខំធ្វើការមិនគិតពីថ្ងៃសៅរ៍ថ្ងៃអាទិត្យឲ្យតែប្រជាពលរដ្ឋមានបញ្ហាគឺត្រូវតែជួយអន្តរាគមន៍នៅរោគដំណោះស្រាយជូនទៅតាមអ្វីដែលអាចធ្វើទៅបានត្រូវបន្តជំរុញលើកទឹកចិត្តប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានឲ្យចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីរួមគ្នាបង្ការទប់ស្កាត់បង្ក្រាបបទល្មើសគ្រប់ប្រភេទនៅតាមមូលដ្ឋានរៀងខ្លួនដូចជាបទល្មើសគ្រឿងញៀនខុសច្បាប់ការជួញដូរមនុស្សសកម្មភាពលួចឆក់ប្លន់និងលបែងស៊ីសងនៅគ្រប់មូលដ្ឋានបន្តខិតខំលើកកម្ពស់ក្នុងការផ្តល់សេវាចាំបាច់នានាដូចជាសេវាសុខាភិបាលអប់រំសង្គមគិច្ចនិងសេវាសាធារណៈដទៃទៀតប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់មានតម្លាភាពនិងកិត្តិនិយភាពចំពោះប្រជាពលរដ្ឋត្រៀមលក្ខណៈអន្តរាគមន៍ដល់ស្រ័យទឹកជូនប្រជាពលរដ្ឋនៅមូលដ្ឋានដែលមានការខ្វះខាតទឹកសម្រាប់ប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃដោយមិនទុកឲ្យប្រជាជនរងគ្រោះដោយសារការខ្វះទឹកប្រើប្រាស់នោះឡើយត្រូវអប់រំប្រជាពលរដ្ឋឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ក្នុងការបង្ការអគ្គិភ័យមកលើផ្ទះសម្បែងចំការដំណាំព្រមទាំងចូលរួមបង្ការភ្លើងឆេះព្រៃក្នុងរដូវប្រាំងហួតហែងនេះបន្តជួយកសិករក្នុងការបង្កបង្កើនផលដំណាំដែលមានទិន្នផលខ្ពស់ដោយប្រើប្រាស់ពូជថ្មីហើយមានទីផ្សារធំទូលាយត្រូវពង្រឹងរបៀបរបបធ្វើការងារទំនាក់ទំនងការងារសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អក្នុងនោះប្រធានក្រុមប្រឹក្សានិងគណៈអភិបាលស្រុកត្រូវធ្វើជាស្នូលក្នុងការពង្រឹងរបៀបរបបធ្វើការងារ